ជំរាបសួរប្រិយមិត្តទស្សនិកជនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំរស្មីនាំមកជូននៅមុខម្ហូបមួយមុខទៀតហើយគឺបុកត្រីកមុងជាមួយនឹងកាសាំងខ្ចីមានរសជាតិឈ្ងុយឆ្ងាញ់ហឹរតែម្ដងបែបបងប្អូនអរគ្នាជាដំបូងគ្រឿងផ្សំមានប្រហុកចិញ្ច្រាំយើងចិញ្ច្រាំឬយើងកិនទុកនោះមានស្លឹករមៀតចំនួន2ធាងខ្ទឹមសខ្ទឹមក្រហមម្ទេសហើយនិងក្រសាំងសម្រាប់ខ្ទឹមសខ្ទឹមក្រហមម្ទេសរបស់នាងខ្ញុំគឺនាងខ្ញុំយកទៅលីងឲ្យវាមកឆ្អិនល្មមដើម្បីកុំឲ្យវាក្លិនខ្ទឹមតែឲ្យវាមានរសជាតិឈ្ងុយឆ្ងាញ់ចំណែកឯការលីងខ្ទឹមនេះគឺនាងខ្ញុំដាក់ខ្ទះរាងក្តៅបន្តិចហើយនាងខ្ញុំចាប់ផ្ដើមលីងខ្ទឹមរបស់នាងខ្ញុំចុះឡើងភ្លើងនឹងបន្ទាប់ពីខ្ទះក្តៅហើយដាក់ភ្លើងរាងតិចឬក៏ហៅថារឹមទៅហើយយើងកូរចុះកូរឡើងរហូតដល់ខ្ទឹមសខ្ទឹមក្រហមនិងម្ទេសដែលនាងរបស់យើងនឹងទុំនៅខ្ចីនោះវារាងក្រហមបន្តិចចាបន្ទាប់ពីម្ទេសរបស់នាងខ្ញុំខ្ទឹមសខ្ទឹមក្រហមរបស់នាងខ្ញុំរាងឆ្អិនមកល្មមហើយគឺនាងខ្ញុំលើកវាទុកមួយអន្លើជាបន្តបន្ទាប់គឺនាងខ្ញុំដាក់ភ្លើងហើយដាក់ចង្ក្រានក្រាស់មកហើយនាងខ្ញុំខ្ចប់ប្រហុកដែលនាងខ្ញុំកិនហើយជាមួយនឹងស្លឹករមៀតហ្នឹងដើម្បីយកវាមកអាំងឲ្យវាមានរសជាតិឈ្ងុយឆ្ងាញ់ពេលយើងយកបុកកាសាំងហ្នឹងទៅធ្វើឲ្យវាឈ្ងុយចាដាក់អាំងបែបនេះទៅហើយជាបន្តមកទៀតគឺនាងខ្ញុំបានដាក់ប្រហុកនឹងទៅមួយផ្នែកហើយខ្ញុំបន្ថែមនៃការអាំងត្រីកមុងសម្រាប់ត្រីកមុងរបស់នាងខ្ញុំនេះគឺត្រីកមុងចំហុយដែលគេចំហុយហើយនាងខ្ញុំទិញមកពិសាចំនួន4ខាំហើយនាងខ្ញុំដាក់អាំងវាទាំងអស់តែម្ដងហើយនាងខ្ញុំបុកជាមួយនឹងកាសាំងប្រហែលជា7-8ផ្លែខ្ទឹមសខ្ទឹមក្រហមម្ទេសហើយនិងស្ករសនិងប៊ីចេងឯប៉ុណ្ណឹងចំពោះការអាំងខ្ទឹមចាសូមជម្រាបចំពោះការអាំងត្រីកមុងនិងអាំងប្រហុកយើងនេះចំពោះអាំងការត្រីកមុងនេះយើងអាំងវាឲ្យរាងឆ្អិនល្អឬក៏ក្រៀមល្អដើម្បីយើងយកមកបុកទៅគឺវាយើងរក្សាទុកបានយូរហើយវាមានរសជាតិឈ្ងុយឆ្ងាញ់វាដាច់ទឹកអីអញ្ចឹងចាបន្ទាប់ពីយើងអាំងយើងត្រូវមើលការខុសត្រូវវាឬក៏យើងផែវាចុះផែឡើងដើម្បីឲ្យត្រីកមុងយើងនឹងឆ្អិនបានល្អហើយវាមិនខ្លោចចាបន្ទាប់ពីប្រហុករបស់នាងខ្ញុំឆ្អិនគឺនាងខ្ញុំលើកដាក់នៅលើកញ្ច្រែងរបស់នាងខ្ញុំហើយក៏នាងខ្ញុំលើកត្រីកមុងរបស់នាងខ្ញុំដាក់ដែរទុកយកវាទៅបុកណាដូចថាត្រីកមុងរបស់នាងខ្ញុំចាប់ផ្ដើមឆ្អិនហើយជាបន្តមកទៀតនាងខ្ញុំចាប់ផ្ដើមអាំងត្រីក្រហមហើយនាងខ្ញុំទិញមកណាហើយចំនួន2-3ខាំណាខ្ញុំដាក់អាំងតែម្ដងត្រីក្រហមទៅវាមានរសជាតិហឹរផ្អែមហើយនឹងប្រៃតិចហើយយើងយកមកញ៉ាំអាំងញ៉ាំលេងក៏បានអាំងហូបបាយក៏បានហើយអ្វីដែលសំខាន់មួយទៀតយើងមិនចាំបាច់ទៅក្រៅបើយើងហូបឆ្ងាញ់បាននេះចឹងយើងនៅផ្ទះយើងអាំងនៅក្រោយផ្ទះរបស់យើងឬក៏យើងធ្វើនៅក្រោយផ្ទះរបស់យើងក៏វាមានរសជាតិឈ្ងុយឆ្ងាញ់ដូចគ្នាដែរអត់ទៅអាស្រ័យទៅយើងឧស្សាហ៍ឬក៏យើងចេះរៀបចំអីខ្លះៗអញ្ចឹងណាពុកម៉ែបងប្អូនទាំងគ្នាបើកលេចមកមើលគ្រឿងផ្សំរបស់នាងខ្ញុំក៏នាងខ្ញុំបានរៀបចំឬក៏រៀបរយវាទុកឲ្យអស់ហើយចេះក៏នាងខ្ញុំចាប់ផ្ដើមបកត្រីកមុងរបស់នាងខ្ញុំដើម្បីយកមកបុកសម្រាប់ការបកត្រីកមុងរបស់នាងខ្ញុំនេះគឺនាងខ្ញុំបកយកទៅសាច់ទេចំណែកឯក្បាលនិងឆ្អឹងរបស់វាគឺនាងខ្ញុំចោលហើយចំពោះការបកត្រីកមុងនេះយើងចាំបាច់ត្រូវជ្រើសរើសនិងពិនិត្យយ៉ាងល្អិតល្អន់បើសិនជានៅជាប់កន្លែងពោះវាមានរាងប្រៃឬក៏វារាងវិញនេះយើងអត់យកនោះទេយើងយកទៅសាច់វាតែម្ដងហើយជាបន្តមកទៀតគឺនាងខ្ញុំចាប់ផ្ដើមបុកខ្ទឹមសខ្ទឹមក្រហមរបស់នាងខ្ញុំឲ្យវារាងម៉ត់មកល្មមទៅខ្ញុំដាក់នៅត្រីកមុងរបស់នាងខ្ញុំចូលឬក៏សាំងរបស់នាងខ្ញុំចូល
Mèo cái tâm sọc tâm cả hòm đấy và sân như dân hắn tôi chừng này tiết hay dân như ta lính về nghề sưu nông cả bọc về ở sau tiết in chừng này bên tay nên nhóm hàng hiện thông này mẹp cả bọc này cứ hiện tiết tịnh tay về thay tích cái nên kiếm đã sang chỗ tao cứ khi dùng bọc chỗ tức vì hiện chờ nhưng tới có bị sau tuyệt mến này vì sạch châu ní ចាបន្ទាប់ពីនេះខ្ញុំបុកវារៀងចូលគ្រឿងបន្តិចហើយដោយសារត្បាល់របស់នាងខ្ញុំរៀងតូចដែរអញ្ចឹងណាអញ្ចឹងក៏នាងខ្ញុំដាក់វាទៅមួយដលៃទៅក្នុងចានដែកតែមុននឹងនេះខ្ញុំដាក់ត្រីកំងរបស់ខ្ញុំបុកចូលបន្ថែមទៀតចាបុកចូលបែបនេះហើយរៀងចាប់ដើមល្មមតិចហើយពុកមកបងប្អូនគ្នាអញ្ចឹងដោយសារត្បាល់របស់ខ្ញុំរៀងតូចពេកហើយត្រីរបស់ខ្ញុំឬគ្រឿងរបស់ខ្ញុំរៀងច្រើនអញ្ចឹងក៏នាងខ្ញុំយកវាមកបុកដាក់នៅក្នុងចានដែរខ្ញុំថែមប៊ីចេងស្ករថែមសណ្តែកដីហើយនឹងខ្ញុំថែមប្រហុកដែលនាងខ្ញុំអាំងហើយឈ្ងុយហ្នឹងដាក់ចូលតែម្ដងហើយនាងខ្ញុំបុកវាបន្ថែមទៀតដើម្បីឲ្យវាចូលគ្រឿងសព្វល្អទៅពីឆ្ងាញ់ហើយមុខម្ហូបមួយមុខនេះយើងហូបជាបាយកកក៏បានយើងហូបជាមួយបាយថ្ងៃត្រង់ពេលល្ងាចឬក៏ពេលយប់អីគេពេលព្រឹកអីក៏បានដែរឲ្យតែយើងបន្ថែមនៅអន្លក់ផ្សេងជាច្រើនអន្លក់ដូចជាអន្លក់ទឹកគ្រឿងផ្សេងអញ្ចឹងមានទឹកសក់មានសាឡាត់មានពីពោះមានត្រប់ស្ដែកគួរចាយើងហូបបានដូចគ្នាមានតាពាំងជ្រូកអីអញ្ចឹងក៏យើងហូបបានដែរតែអន្លក់ខ្ញុំបានរៀបរាប់ហើយបន្តមកទៀតគឺខ្ញុំបានបុករួចរាល់ហើយទៅលើកសាំងបុកជាមួយនឹងថៃកំងរបស់នាងខ្ញុំក៏នាងខ្ញុំដាក់រៀបចំដាក់ក្នុងចានគឺបានមួយចានហើយខ្ញុំញាត់វាណែនពេលដែលញាត់វាណែនចេះធ្វើឲ្យវាមិនចូលខ្យល់ហើយយើងរក្សាទុកបានយូរហើយបើសិនជាចាំបាច់មួយទៀតគឺយើងដាក់កែវឬកន្លអីទុកក្នុងទូទឹកកកទៅគឺរក្សាទុកបានយូរម្ដងបានមួយទឹកឬពីរទឹកសិនជាយើងទុកនៅក្រៅបានតែ2ថ្ងៃឬក៏3ថ្ងៃទេគឺវាផ្អូមហើយអញ្ចឹងគឺរក្សាទុកក្នុងទូទឹកកកជាការល្អហើយដាក់ក្នុងកែវឬក៏ឡសម្រាប់នាងខ្ញុំនឹងចាប់ហូបមួយចំណែកហើយមួយចំណែកទៀតនាងខ្ញុំដាក់ក្នុងទូទឹកកករក្សាទុកដើម្បីទុកហូបថ្ងៃក្រោយទៀតអញ្ចឹងណាពុកម៉ែបងប្អូនគ្នាសម្រាប់ខ្ញុំបានរៀបចំចិត្តរួចរាល់ហើយនាងខ្ញុំក៏បន្ថែមនៅជីមញ៉េពី3សន្លឹកដើម្បីកាត់ស្អាតហើយនឹងយកសម្រស់ស្រស់ស្អាតហើយខ្ញុំថែមមិនលក់ដូចជាត្រសក់និងពេញប៉ោះសូមអរគុណសូមជម្រាបលា